សូមនិយាយបន្តិចអំពីប្រធានបទនៃព្រេចជីកហ្វូណតដៃជូហេតុអីបានខំត្រូវនិយាយព្រោះនេះវាជាការសម្រេចចិត្តនៃគណៈរដ្ឋមន្ត្រីដែលដឹកនាំដោយហ៊ុនសែនឥឡូវហ៊ុនសែនត្រូវចេញការពារនៅនិគមបបត្តិនេះនឹងចោតនឹងបកស្រាយត្រឡប់ទៅវិញដើម្បីជូនជនរួមជាតិកម្ពុជាក៏ដូចទៅជូនទៅមិត្តភ័ក្តិនៅលើពិភពលោកនៅក្រុមរបត់ឯបានជ្រាបជាពិសេសជូនជនរួមជាតិកម្ពុជាឯបានជ្រាបអំពីសារៈសំខាន់នៃព្រៃជីកហ្វូណនដៃជូប៉ុន្មានថ្ងៃមុនខ្ញុំប្រតិកម្មជាមួយនឹងអ្នកលើកឡើងថាព្រៃជីកហ្វូណនដៃជូនេះនឹងបង្កលក្ខណៈឲ្យកងទ័ពចិនប្រើប្រាស់កងទ័ពជើងទឹកបាទខ្ញុំប្រតិកម្មតាម Facebook នេះតែពេលនេះខ្ញុំត្រូវតែនិយាយបង្ហាញខ្ញុំមិនអនុញ្ញាតឲ្យអ្នកណាដុតផ្ទះរបស់ខ្ញុំដើម្បីចំអិនពងមាន់មួយទេមិនថាមិត្តមិនថាសត្រូវមិនថាប្រទេសណាឯងជាអ្នកណាតែខ្ញុំត្រូវតែការពារជាតិរបស់ខ្ញុំសូមអ្នកទាំងឡាយកុំឆ្លៀតប្រើប្រាស់ដុតផ្ទះរបស់ខ្ញុំដើម្បីក្រន់តែចំអិនសាច់មួយដុំរបស់អ្នកពួកអ្នកត្រូវយល់ត្រូវទទួលស្គាល់អំពីផលប្រយោជន៍របស់កម្ពុជាប៉ុន្តែអ្វីដែលសំខាន់ជាងនេះខ្ញុំត្រូវការយល់និងការគាំទ្រពីប្រជាជនកម្ពុជាហើយคลายទៅជាចលនាជាតិដើម្បីគ្រប់គ្រងការសម្រេចបាននៅព្រៃជីកហ្វូណនដីជូរបស់យើងតើព្រៃជីកហ្វូណនដីជូដើរតួនាទីអ្វីខ្លះផ្ដល់ផលប្រយោជន៍អ្វីខ្លះខ្ញុំមិននិយាយចំនួនសុនចន្ទថុលដែលទទួលបន្ទុកដឹកនាំគម្រោងនេះសិក្សាគម្រោងនេះរហូតដល់មានការអនុវត្តពីគណៈរដ្ឋមន្ត្រីដែលខ្ញុំបានពេលនោះខ្ញុំនៅជានាយករដ្ឋមន្ត្រីនៅឡើយហើយឡូវនិយាយអំពីផលប្រយោជន៍តើយើងនឹងទទួលផលប្រយោជន៍បែបណាពីព្រៃជីកព្រៃជីកទី1វាផ្ដល់នៅការងាយស្រួលសម្រាប់ការដឹកជញ្ជូននៅក្នុងប្រទេសរបស់យើងសម្រាប់តភ្ជាប់ទៅសមុទ្រដោយ
តល់តែម្ដងដោយមិនឆ្លងកាត់ប្រទេសផ្សេងប្រទេសផ្សេងវានឹងធ្វើឲ្យសេដ្ឋកិច្ចមិនត្រឹមតែទឹះនារដីរីកចម្រើនទេក៏ប៉ុន្តែវាផ្ទើឲ្យទូទាំងប្រទេសមានការរីកចម្រើនផលកសិកម្មរបស់យើងដែលមានតាំងពីកចេះស្ទឹងត្រែងអីកំពង់ចាមស្អីស្អីអាចដឹកជញ្ជូនចេញទៅក្រៅប្រទេសអ្នកខាងសៀមរាបខាងកំពង់ឆ្នាំងខាងស្អីស្អីដែលមានលទ្ធភាពដឹកជញ្ជូនតាមផ្លូវទឹកអាចរុញចូលទៅក្នុងតាមច្រកនេះដើម្បីចេញទៅសមុទ្រចេញទៅសមុទ្រប្រព័ន្ធដឹកជញ្ជូនបែបនេះវានឹងបង្កនៅការទាក់ទាញអ្នកវិនិយោគកិនទឹកមកវិនិយោគនៅកម្ពុជាអ្នកវិនិយោគក្នុងប្រទេសរបស់យើងក៏នឹងវិនិយោគបន្ថែមដោយឃើញស្ថានភាពងាយស្រួលនៃការដឹកជញ្ជូនយើងមិនចាំបាច់បង់ថ្លៃបន្ថែមដែលយើងធ្លាប់តែកំពុងតែបាននឹងកំពុងបង់ជូនទៅវៀតណាមតែម្ដងថ្លៃប៉ុណ្ណេះម្ដងថ្លៃប៉ុណ្ណោះយើងនៅតែប្រើកំពង់ផែវៀតណាមនៅមុខតំណែងណាដែលត្រូវឆ្លងកាត់ទៅតាមទន្លេអន្តរជាតិប៉ុន្តែឆ្លងកាត់ប្រទេសគេវាត្រូវតែបង់ថ្លៃវាត្រូវតែបង់ថ្លៃនៅមិនតន់គិតអំពីថ្ងៃណាគេស្រួលចិត្តគេប្រដល់ឲ្យយើងងាយស្រួលទៅថ្ងៃណាមិនស្រួលចិត្តក៏វាពិបាកហើយរឿងនេះវាមានប្រវត្តិតាំងពីសម្តេចព្រះនរោត្តមសីហនុហេតុអ្វីបានជាព្រះអង្គទៅខិតខំកសាងនៅកំពង់ផែព្រះសីហនុដល់វាលំបាកពេកពេលនោះមានការមិនត្រូវគ្នាអញ្ចឹងចំណុចរបស់កម្ពុជាអត់មានចំណុចដកទេគឺយើងត្រូវតែមានចំណោះដកយើងមានចំណោះទៅវៀតណាមក៏នៅតែបន្តបង់ថ្លៃឲ្យវៀតណាមក៏នៅតែបង់ទៅលើចំណាយតាមមួយក៏ប៉ុន្តែចំណាយណាដែលត្រូវដឹកចេញទៅសមុទ្រផ្ទាល់របស់យើងយើងត្រូវធ្វើខ្ញុំត្រូវតែនិយាយការពិតហើយសុំឲ្យអ្នកណាក៏ដោយយកបិចកត់ត្រាឲ្យបានច្បាស់នៅសម្ដីរបស់ខ្ញុំនៅទីនេះកុំបំភ្លៃនៅសម្ដីរបស់ខ្ញុំបង្កើតបាននៅប្រព័ន្ធដឹកជញ្ជូននេះវាប្រតិកលារវាងផ្លូវទឹកផ្លូវគោករបស់យើងបង្កើតនូវភាពងាយស្រួលសម្រាប់ហើយនារដីរបស់ប្រទេសប៉ុន្តែទៅលើពេលនេះទំនិញរបស់កម្ពុជាដើរពោលពីគ្រប់កន្លែងអាចចូលទៅតាមច្រកទឹកនេះឡានមកគ្រឿង
ដឹកបានមកកុងតឺន័រទេណាតែកប៉ាល់ឬសាឡាងដែលដឹកតាមផ្លូវនេះមកសាឡាងអាចច្រើនកុងតឺន័រដូច្នេះកាត់បន្ថយការចំណាយលើការដឹកជញ្ជូនដែលធ្វើឲ្យកម្ពុជាចំណេញប្រាក់ហើយក៏មិនចាំយកប្រាក់នោះទៅបង់ថ្លៃឲ្យវៀតណាមដែរសង្ឃឹមតាមពេលដឹកនាំវៀតណាមនឹងយល់នៅអ្វីដែលជាតម្រូវការខ្ញុំនិយាយថ្ងៃនេះព្រោះ2-3ថ្ងៃនេះមានការសិក្សាខ្ញុំនឹងនិយាយដល់ការសិក្សានោះអំពីវិជាឋានកន្ធររបស់វៀតណាមអានេះខ្ញុំនិយាយពីផលប្រយោជន៍ទី1នៃបញ្ហាការដឹកជញ្ជូនលើវិស័យសេដ្ឋកិច្ចដែលធ្វើឲ្យសេដ្ឋកិច្ចកម្ពុជាកើនឡើងផលប្រយោជន៍ទី2នៅទិសនៃរដីរបស់កម្ពុជានឹងមានប្រព័ន្ធស្រោចស្រពមួយជំនួសឲ្យការខ្វះទឹកដោយជាពេលនេះយើងរាំងភ្លៀង6ខែ7ខែហើយអត់តាន់វាព្រឹកព្រះទេប្រភពទឹកទាំងឡាយគឺសូម្បីតែទឹកស្អាតនៅខាងតកែវខ្វះខាតឥឡូវទឹកស្អាតសម្រាប់ប្រើប្រាស់នៅពេលដែលយើងមានប្រតិជីនេះព្រៃជែកនេះជាប្រភពគត់គង់ទឹកនៅទិសនារដីរបស់កម្ពុជាដែលរួមមានខេត្តកណ្ដាលមួយភាគទៅខេត្តតាកែវកំពតនៅកែបប៉ុន្តែវាក៏អាចទាញទៅកំពង់ស្ពឺបានដែរនៅពេលដែលវាខ្វះខាតទឹកដូចពេលនេះអស់ហើយទៅនោះឬក៏ប្រើឡានដឹកដើម្បីគប់គង់ទឹកឲ្យប្រជាជនក៏យើងមានប្រភពទឹកដើម្បីដឹកដែរតែឥឡូវជឿវាដឹកជាផលប្រយោជន៍ទី2ផ្ទៃស្រែរបស់យើងនៅទិសនារដីមិនខ្លាយពីផ្ទៃពីការធ្វើស្រូវម្ដងទៅជា2ដងឬ3ដងតើនេះវាជាផលប្រយោជន៍របស់ប្រជាជនកម្ពុជាជួនកម្ពុជាហើយផលប្រយោជន៍ទី3គឺការរំដោះទឹកចំនួននៅពេលដែលទឹកចំនួនវៃលុកនៅទិសនេះដែរដើរកន្លងទៅជួបការលំបាកណាស់ទីក្រុងកំពតកាលពីមុនតែទៅលិចដោយសារតែវាអត់មានកន្លែងដែលជម្រាបទឹកសូម្បីតែទឹកចម្រោះខ្លាំងវៀតណាមក៏ទទួលរងផលប៉ះពាល់ពីទឹកដែលទៅពីកម្ពុជាដែរប៉ុន្តែនៅពេលដែលយើងមានប្រេងនេះដែលវាតាក់តងទៅនឹងសមុទ្រខែវសាដែលទឹកវាច្រើនវាអាចរុញអានឹងទៅលាក់ទៅសមុទ្រតែធ្វើឲ្យការលិចលង់នៅបែកទិរដីរបស់យើងត្រូវបាត់កាត់បន្ថយ
រួមទាំងការកាត់បន្ថយចរន្តទឹកដែលបុកធ្លាក់ទៅវៀតណាមផងដែរផងនៅជាផលប្រយោជន៍ទី3ហើយផលប្រយោជន៍ទី4យើងនិយាយពីបញ្ហាវារីវប្បកម្មវាតាក់តងទៅដល់ការត្រីវានឹងកើតនៅក្នុងទន្លេនៅក្នុងព្រៃជីកដែលយើងមានបន្ថែមលើនោះប្រជាជនអាចនឹងប្រើប្រាស់ទឹកដែលបានពីកន្លែងនោះធ្វើវារីវកម្មចិញ្ចឹមត្រីចិញ្ចឹមបកងដើម្បីគុតគង់ជីវភាពប្រជាជនឥឡូវគាត់ទៅរកទឹកដើម្បីចិញ្ចឹមត្រីនៅណាជំរុញឲ្យគាត់ចិញ្ចឹមត្រីគាត់នឹងឆ្លើយត្រឡប់មកវិញថាឲ្យខ្ញុំចិញ្ចឹមបណ្ដាបានទឹកវានឹងបង្កើតបាននៅភាពងាយស្រួលសម្រាប់ប្រជាពលរដ្ឋរបស់យើងនេះខ្ញុំលើកអំពីផលប្រយោជន៍យ៉ាងហោចវាមាន4នេះដែលសូមប្រជាជនកម្ពុជាយល់ថាយើងនឹងទទួលបានផលប្រយោជន៍ពីប្រជាជីវៈធំធេងវាធំធេងដូច្នេះហើយខ្ញុំសូមឲ្យអ្នកអុកញ៉ាទាំងឡាយអ្នកអុកញ៉ាឬអុកញ៉ាអ្នកដែលមានទុនក្នុងករណីដែលយើងមិនអាចរកទុនពីក្រៅបានព្រៃជីកនេះទៅតែធ្វើឲ្យបានតាមរយៈនៃការចូលរួមទាំងអស់គ្នាជាភាគហ៊ុនរបស់ធ្វើរបស់ខ្ញុំនឹងឈរនៅជាមួយនឹងរាជរដ្ឋាភិបាលគាំទ្ររាជរដ្ឋាភិបាលប្រមូលព្រមអ្នកដែលមានទុនចូលរួមវិនិយោគដើម្បីផលចំណេញហើយព្រៃជីកនេះច្បាស់ជាមានផលចំណេញធ្វើព្រៃជីកហើយឡើយនិយាយពីផលប៉ះពាល់ក្រុមដែលបានមកធ្វើសុភាសចោសុភាសឡើងផ្សាយជាមួយវត្តជុះខ្មែរនិយាយបរទេសអើវត្តជុះបរទេសនិយាយភាសាខ្មែរថាផលប៉ះពាល់ចេះទៅផ្ទះអ្នកនេះផ្ទះអ្នកនោះ180គីឡូប៉ែតនេះអាកន្លងរបស់វាវាដល់ទៅ100ប្រមាណគីឡូទៅហើយយើងជីកថ្មីតែប្រមាណទេតែប្រមាណទេជីកថ្មីតែប្រមាណទេអញ្ចឹងយើងកាន់តែពង្រីកបន្ថែមដែរបកឬបន្ថែមទៅហួយហើយទៅចលនាអ្នកនេះទៅនោះឥឡូវសួរមើលអ្នកណាទៅនៅក្នុងព្រែកដែលកំពុងមានអ្នកណានៅក្នុងព្រែកត
ែនេះជាការមូលបង្កាច់ដោយមជ្ឈដ្ឋានខ្មែរនៅបរទេសដោយវត្តជុះបរទេសនិយាយភាសាខ្មែរជនជាតិខ្មែរដែលមិនស្គាល់ផលប្រយោជន៍ខ្មែររហូតដល់មេក្បត់ជាតិ3ចំណត់បង្ហោះសារចេញមកប្រឆាំងនឹងផលប្រយោជន៍ជាតិរបស់ខ្លួនដូច្នេះវាជាការត្រឹមត្រូវណាស់ដែលខ្ញុំដាក់ចេញនៅនយោបាយកម្ចាត់ចោលនយោបាយជលនិយមរបស់ជនក្បត់ជាតិ3ចំណត់អ្នកសិក្សារបស់វៀតណាមនៅឯកាន់ធើទឹកទាំងផ្សាយផ្ទួនផ្ទួនគ្រាវវៀតណាមអិចប្រេសកសែតទីកសែតនោះចុះផ្សាយដែលថ្មីថ្មីនឹងចុះផ្សាយជាប់រហូតថាបើយើងធ្វើប្រេងជីកនេះវាដល់បាត់ទឹកចុះទៅវៀតណាម 70%ខ្ញុំសុំឆ្លើយត្រឡប់ទៅវិញតើទឹកវាបាត់ទៅទៅណាខ្ញុំសួរអញ្ចឹងសុំអ្នកកត់ត្រាហើយយកទៅឲ្យមេដឹកនាំវៀតណាមមើលទៅអា 70% វាបាត់ទៅណាទឹកនឹងបើយើងខ្លួនឯងវាត្រូវការពារខ្លួនឯងមិនមែនវៀតណាមត្រូវកង្វល់ទេបើសិនជាយើងបដោយទឹកសាបរបស់យើងឲ្យធ្លាក់ទៅក្នុងសមុទ្រកម្ពុជាខ្លួនឯងអ្នករងគ្រោះមុនវៀតណាមខ្ញុំសុំនិយាយទៅកាន់វៀតណាមឲ្យត្រង់បងហើយមេដឹកនាំវៀតណាមកុំនិយាយថាហេតុអីបានលោកហ៊ុនសែនឯងមិនព្រមនិយាយជាមួយមេដឹកនាំចាំបាច់និយាយចំហមកពីថ្នាក់ដឹកនាំវៀតណាមមិនព្រមប្រាប់អាអ្នកខាងក្រោមថាកុំនិយាយទុកនិយាយឲ្យត្រាស់លើអារកខ្ញុំឆ្លើយទៅវិញថាមិនបានលោកអនសានឯងមេដឹកនាំធំជាងគេអំណាចខ្លាំងជាងគេហើយមកនិយាយចំហមកពីមេដឹកនាំខ្វះការយកចិត្តដាក់គ្រប់គ្រងអាថ្នាក់ក្រោមទុកឲ្យអាថ្នាក់ក្រោមវាយប្រហារកម្ពុជាអញ្ចឹងខ្ញុំត្រូវតែហ៊ាននិយាយប្រាប់ត្រឡប់ទៅវិញដើម្បីឲ្យឮដល់មេដឹកនាំវៀតណាមសុនចាន់ថុលក្លូមិនគ្រប់បញ្យល់យ៉ាងម៉េចក៏ត្រូវរំយល់ហើយឡូវកម្ពុជាត្រូវតែធានាថាខ្លួនឯងមិនត្រូវមានទឹកខ្វះទឹកហូរពីលើទៅខ្លួនឯងខ្វះទឹកនៅក្នុងតលើប្រសាហើយបែរជាឲ្យទឹកប្រៃហូរចូលមកក្នុងព្រែកនេះមកដល់កពតដល់កែបដល់កពតដល់តកែវដល់កម្ពុជាទេកម្ពុជាមិនល្ងង់ជាងវៀតណាមទេសូមបញ្ជាក់ខ្ញុំយកការសម្រេច47ឆ្នាំនៃការធ្វើសកម្មភាពសម្រេចហ៊ុនសែនមិនដែលសម្រេចចិត្តខុសម្ដងណាទេប
ទឹកបើនិយាយពីអ្វីដែលយើងជីកព្រែកទៅគ្រាន់តែទឹកភ្លៀងវាគ្រប់គ្រាន់ហើយវាបាត់ទឹកទៅណាវាបើយើងមានធ្វើទឹករហូតដល់3ធានាថាទឹកសាបមិនហើយចេញទៅសមុទ្រហើយក៏ធានាថាមិនហើយទឹកប្រៃពីសមុទ្រចូលមកក្នុងព្រៃទីដែរកម្ពុជាចេះការពារផលប្រយោជន៍របស់ខ្លួនមិនចាំបាច់វៀតណាមកលទេទឹកវាអត់បាត់ទៅណាទេប៉ុន្តែការសិក្សាមួយបែបល្ងិតល្ងងបែបនេះទទួលយកបាត់ទេហើយថែមទាំងអ្នកសិក្សា2អ្នកទៀតរបស់វៀតណាមបញ្ជូនទៅឲ្យស្រិតថែមរបស់សិង្ហបុរីចុះផ្សាយថាការយើងដឹកឈ្មោះហើយវិជាឋាននេះជាវិជាឋានរបស់រដ្ឋវៀតណាមដែលថាអាប្រជាវាស្រួលអស់កងទ័ពតបកងទ័ពទឹកជើងទឹករបស់ចិនប្រើប្រាស់ទៀតបានខ្ញុំឆ្លើយតបត្រឡប់ទៅវិញតើតើកម្ពុជាត្រូវការកងទ័ពចិនមកធ្វើអីដើម្បីអ្វីនេះជាចំណុចទី1ទី2វៀតណាមនិងកម្ពុជាមានមិត្តភាពជាមួយគ្នាដឹងតម្រាក់ត្រង់ល្អលើគ្រប់វិស័យទី3វៀតណាមនិងចិនតាក់ទងគ្រាល្អឬក៏អាចនិយាយតាមបែបចេះបន្ថែមទៅទៀតកម្ពុជាមិនល្ងងរហូតទៅដល់យកកងទ័ពចិនមកដាក់លើទឹកដីរបស់ខ្លួនផ្ទុយទៅរដ្ឋធម្មនុញ្ញរបស់ខ្លួនឯងទេមាត្រាទី55លុបចោលទាំងអស់ជាស្វ័យប្រវត្តិកិច្ចព្រមព្រៀងណាដែលផ្ទុយនឹងឯករាជ្យអធិបតេយ្យភាពអាព្យាក្រឹតភាពរបស់កម្ពុជាចិនក៏មិនល្ងងនឹងយកកងទ័ពបដាក់ចោលនៅក្នុងស្រុកខ្មែរដែលផ្ទុយនឹងគោលការណ៍នៃការគោរពឯករាជ្យអធិបតេយ្យភាពរបស់កម្ពុជាទេអញ្ចឹងសូមពំជ្រុលនិយមប្រមាថមាក់ងាយចំពោះកម្ពុជាកងទ័ពបរទេសណាក៏ហោះបាត់អាចមកឈរជើងស្រុកខ្មែរទេលើកលែងតែអនុពន្ធយោធាមកដល់ចុះខ្ញុំដាក់ទៅប្រទេសនែឯងឯងដាក់មកប្រទេសខ្ញុំមានកិច្ចប្រព្រឹត្តស្រីពីសមយុទ្ធមកយើងមកប៉ុន្តែមិនអាចសមយុទ្ធហើយគឺបោះទីតាំងនៅអត់ទេទៅវិញសមយុទ្ធវាមានអារយៈពេលវែងមានរយៈពេលខ្លីចឹងសូមអនុតសេនៅស្រិតថែមបញ្ជូនទៅស្រិតថែមប្រដឹកខ្លួនកុំជ្រុលហួសកុំជ្រុលហួសចឹងខ្ញុំសូមឆ្លើយតបទៅជាមួយនឹងអ្នកសិក្សានៅកន្ធើឆ្លើយតបថាទឹកវាទៅណា 70% ដែលបាត់
ហើយធ្វើឲ្យទឹកប្រៃចូលទៅក្នុងដីសណ្ដោទន្លេមេគង្គតែវៀតណាមហើយស្អីតែគីវឡុងជាប់ដឹងវាមិនដែលឆ្នាំ2016យើងយល់ទាំងអស់គ្នាពេលនោះកម្ពុជាក៏ទឹកក៏ខ្វះទឹកដែរនៅចាំបាននេះទាំងអស់គ្នាពេលនោះយើងដឹកទឹកចែកឲ្យប្រជាជនជាពិសេសនៅខេត្តប្រទេសមេជ័យបាត់ដំបងស្អីស្អីនេះព្រោះសូម្បីតែដងទឹកក៏វិញខ្ញុំមកជាមួយអាដាមកែកម្ចានទៅចែកទឹកមុនគេបំផុសឲ្យប្រជាជនដឹកនាំគ្រាយកឡានដឹកទឹកឲ្យប្រជាជនប្រើប្រាស់ពេលនោះទន្លេទាំងអស់វាទាបទឹកសមុទ្រហូរចូលក្នុងប្រទេសវៀតណាមស្ទើរពាក់កណ្ដាលកាកោអារវើគ្រោះធម្មជាតិវាមិនមែនមកពីកម្ពុជាទេខ្ញុំសុំរំលឹកមុននេះសាយាបូរីវ៉ារីអគិសនីសាយាបូរីរបស់ឡាវក៏ត្រូវបានគេចំតោះដែរដែលនៅសាយាបូរីឃ្លាតពីវៀងចន្ទ1200គីឡូម៉ែត្រក៏ត្រូវគេទៅតាមចំតោះនៅនោះបានខ្ញុំប្រាប់ថោកលួននៅពេលនោះឥឡូវគាត់ជាប្រធានរដ្ឋខ្ញុំថាមូលហេតុដែលគេចំតោះដោយសារតែអាតនុវារីអគិសនីគឺត្រូវចិនវីដេអូបានគេចំតោះបើឯងធ្វើទៅដល់ធ្វើស្ងាត់ក្រោយមកដនសហុងនៅព្រំដែនឃ្លាតពីព្រំដែនកម្ពុជាវៀតណាមថាកម្ពុជាឡាវ2គីឡូម៉ែត្រឡាវធ្វើវ៉ារីអគិសនីនៅតាមទន្លេមេគង្គទៀតប៉ុន្តែទន្លេមេគង្គកន្លែងនេះគេធ្វើតាមដៃមួយវាមាន5គេធ្វើតែមួយតាអញ្ចឹងខ្ញុំទៅបើកច្រកព្រំដែនខ្ញុំទៅលេងខ្ញុំតាមទៅឲ្យធ្វើឲ្យលក់អាភ្លើងនៅដនសងលក់មកឲ្យខ្ញុំហ៎គ្រៀតពីព្រំដែនកម្ពុជាតាប៉ាតា2គីឡូម៉ែត្រខ្ញុំលើកទឹកចិត្តឲ្យធ្វើប៉ុន្តែយើងបែរជាស្ម័គ្រចិត្តបោះបង់ចោលកម្រោងកសាងវ៉ារីអគិសនីនៅស្ទឹងត្រែងនៅកញ្ចេះនៅសមុទ្រដែលសិក្សាតាំងពីជំនាន់មុនរហូតមកផែនការរបស់គិតវិញដូចជាប្រមាណ3000មេហ្គាវ៉ាត3000មេហ្គាវ៉ាត់យើងសុកចិត្តបោះបង់ចោលដើម្បីកាត់បន្ថយការប្រយុទ្ធបារម្ភរបស់ប្រជាជនយើងផងកាត់បន្ថយការប្រយុទ្ធបារម្ភរបស់វៀតណាមផង